សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមកបង្ហាញបងប្អូនអំពីវិធីធ្វើបង្អែមព្រិលត្រជាក់កម្មហើយបង្អែមមួយមុខនេះមានអត្ថប្រយោជន៍សំខាន់សម្រាប់រាងកាយរបស់យើងគ្រប់គ្នានាងខ្ញុំមានចំណេះដឹងតិចតួចអំពីអត្ថប្រយោជន៍នៃបង្អែមមួយមុខនេះដើម្បីចែករំលែកដល់បងប្អូនវាមានសារធាតុជាច្រើនដូចជាប៉ូលីស្យូមនិងប្រូតេអ៊ីនដែលបំបែកជាមួយនឹងខូឡាជែនហើយផ្សិតពណ៌សមួយមុខនេះគឺសម្បូរហើយដែលមានតម្លៃធូរថ្លៃសម្រាប់មនុស្សយើងទូទៅវាមានសារធាតុចិញ្ចឹមនិងបំប៉នដំណងនោមរបស់យើងវាធ្វើតួនាទីជាច្រើននៅក្នុងខ្លួនរបស់យើងដូចជាតម្រងសម្រាប់ឈាមដែលជាផ្នែកមួយនៃប្រព័ន្ធភាពផ្សាំហើយក៏ប្រយុទ្ធប្រឆាំងនឹងបាក់តេរីមួយចំនួនដែលបណ្ដាលឲ្យរលាកសួតនិងរលាកស្រោមខួរនឹងការពារក្រពះយើងឲ្យរឹងមាំផងដែរវាផ្ដល់អត្ថប្រយោជន៍ដល់រាងកាយរបស់យើងនិងលើកកម្ពស់ការបំពេញពោះវៀនរបស់យើងវាផ្ដល់សំណើមដល់សួតនិងបង្កើតអង្គភាពរាវនៃរាងកាយជាមួយនឹងសម្ភារស្ងួតវាជាអាហារដែលមានតម្លៃនិងសុខភាពល្អវាសម្បូរទៅដោយខូឡាជែនជាមួយនឹងការបំប៉នវាល្អសម្រាប់ស្ត្រីរបស់យើងពេលដែលញ៉ាំទៅឥឡូវនេះយើងមកមើលគ្រឿងផ្សំយើងវិញម្ដងខ្ញុំមានផ្សិតត្រជាក់កណ្ដុរចំនួន30ក្រាមពុទាក្រៀមក្រហម10ទៅ15គ្រាប់ក្រូចឈូក20ក្រាមស្ករក្រាម80ក្រាមមានស្រស់100ក្រាមហើយនិងក្រូចវិជី20ក្រាមហើយផ្សិតត្រជាក់កណ្ដុរនេះខ្ញុំធ្វើការត្រាំចំនួនកន្លះម៉ោងហើយនិងក្រូចឈូកក៏ខ្ញុំធ្វើការត្រាំចំនួនកន្លះម៉ោងដែរគ្រាន់តែខ្ញុំមិនបានថតបង្ហាញជូនបងប្អូនមើលចា៎ឥឡូវនេះសត្វជាកណ្ដុរយើងបានចំនួនកន្លះម៉ោងហើយរីកបានប៉ុណ្ណឹងចាហើយបងប្អូនធ្វើការលាងចំនួន2បេតឹកចាឥឡូវនេះខ្ញុំធ្វើការកាត់យកផ្នែកពណ៌លឿងចេញចាបន្ទាប់មកបងប្អូនធ្វើការកាត់ជាបំណែកតូចៗចាបងប្អូនធ្វើការកាត់ដូចខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងមកចាហើយចំពោះបង្អែមមួយមុខនេះបងប្អូនមិនបាច់ថាមានច្រើនមុខទេបងប្អូនមានដែរត្រជាកណ្ដុរហើយនឹងក្រពឈូកក៏បានហើយក្រពគូជីក៏បានបើសិនជាបងប្អូនចូលចិត្តក្រពពុត្រីហើយនឹងក្រពគូជីហើយនឹងជាផ្សិតត្រជាកណ្ដុរហ្នឹងតែ3មុខហ្នឹងក៏បានចាចំណែកឯក្រពុត្រីបងប្អូនមិនបាច់ត្រាំទេគ្រាន់តែលាងហើយនឹងក្រពគូជីចាលាងទៅរួចជាការស្រេចចាឥឡូវនេះខ្ញុំបានបែងចែកជា2ចំណែកចាមួយចំណែកខ្ញុំទុកសម្រាប់កឡុកដាក់ក្នុងបង្អែមរបស់យើងដើម្បីឲ្យជួយទឹកបង្អែមរបស់យើងខាប់ល្អចាក្នុងការកឡុកនេះបងប្អូនត្រូវលាយជាមួយនឹងទឹកបន្តិចដើម្បីងាយស្រួលក្នុងការក្រឡុកចាចាបងប្អូនធ្វើការក្រឡុករហូតទាល់តែម៉ត់ល្អមកចាឥឡូវនេះខ្ញុំធ្វើការបាំងមើលតើបានម៉ត់ល្អនៅចាម៉ត់ល្អហើយខ្ញុំធ្វើការដាក់ចូលក្នុងឆ្នាំងមួយចាបន្ទាប់មកខ្ញុំយកសត្វជាកណ្ដោមួយចំណែកដែរចាប់ទុកនឹងយកមកដាក់ចូលជាមួយនឹងក្រពឈូកចាហើយខ្ញុំដាក់ទឹកនឹងចំនួន1លីត្រកន្លះចាបន្តមកខ្ញុំក្រពទុកចំនួន20នាទីចាឥឡូវនេះបាន20នាទីហើយចាពេលដែលយើងក្រឡុកលីងចឹងទៅនេះទឹកបង្អែមរបស់យើងបានខាប់ប៉ុណ្ណឹងចាឥឡូវនេះខ្ញុំធ្វើការដាក់មានស្រស់ចូលចាបន្តមកខ្ញុំធ្វើការដាក់ប្រទាលក្រៀមហើយនឹងក្រពគូជីរបស់យើងចូលហើយក្នុងការដាក់ចូលនេះបងប្អូនធ្វើការរំងាស់ចំនួន10នាទីទៀតហើយនេះស្ករក្រាមរបស់យើងចាហើយបន្តមកខ្ញុំធ្វើការដាក់អំបិលបន្តិចហើយខ្ញុំធ្វើការរំងាស់ហ្នឹងបងប្អូនធ្វើការដាក់ភ្លើងល្មមល្មមបានហើយដើម្បីកុំឲ្យវាផុលឡើងចាឥឡូវនេះបាន10នាទីហើយចាខ្ញុំធ្វើការដួសបង្ហាញបងប្អូនមើលថាទឹកបង្អែមរបស់យើងខាប់ល្អប៉ុណ្ណាចានៅពេលដែលត្រជាក់រឹតតែខាប់ល្អជាងមុនទៀតចា
អរគុណសម្រាប់ចូលទស្សនាមើលវីដេអូរបស់អ្នកខ្ញុំបើសិនជាបងប្អូនពេញចិត្តនៅវីដេអូរបស់អ្នកខ្ញុំជួយខ្ញុំ Subscribe អ្នកមួយផងណា